រាជរដ្ឋាភិបាលបានបើកទូលាយនៅកិច្ចសន្ទនាដ៏ស្មោះសរជាមួយនឹងបណ្ដាគណៈបកនយោបាយសង្គមស៊ីវិលនិងរដ្ឋមជ្ឈដ្ឋានជឿនលឿនទាំងអស់សម្ដៅប្រម៉ែប្រមូលគំនិតបញ្ញានិងធនធានមនុស្សពីគ្រប់ប្រភពដោយគ្មានការបែងចែករើសអើងដើម្បីបង្កើនកម្លាំងសរុបនៅក្នុងកិច្ចការកសាងនិងអភិវឌ្ឍជាតិភាពកក់ក្ដៅសុខដុមរមនានិងការរីកចម្រើននៃសង្គមជាតិកើតចេញពីទឹកចិត្តយោគយល់និងការចេះអធ្យាស្រ័យអត់ធន់ឲ្យគ្នាទៅវិញទៅមករវាងគ្រប់និន្នាការពីការចេះធ្វើការនិងការហ៊ានទទួលយកការរិះគន់ដើម្បីស្ថាបនានិងការគោរពប្រតិបត្តិច្បាប់ទាំងអស់គ្នាប៉ុន្តែមានប្រវត្តិសាស្ត្រមួយដែលយើងមិនអាចឲ្យកើតមានសារជាថ្មីបានវិញនោះទេនោះគឺការបែកបាក់ជាតិមានប្រភពពីមហិច្ឆតារបស់អ្នកនយោបាយដែលយកប្រជាជនធ្វើជាឧបករណ៍ដើម្បីសម្រេចផលប្រយោជន៍ផ្ទាល់របស់ខ្លួនដោយពុំគិតដល់ជោគវាសនារបស់ជាតិខ្ញុំមានជំនឿថាសង្គមកម្ពុជាមួយដែលមានលក្ខណៈសេរីបើកចំហនិងគោរពតម្លៃមនុស្សនិងផ្ដល់ប្រភពនិងផ្ដល់ធម្មពលគ្មានកំណត់ដល់ការអភិវឌ្ឍសមត្ថភាពនិងការច្នៃប្រឌិតបង្កើតថ្មីរបស់បុគ្គលម្នាក់ម្នាក់ក្នុងការចូលរួមស្ថាបនាជាពិសេសសម្រាប់ស្តប់យុវវ័យដ៏ច្រើនកកដែលទទួលការបណ្ដុះបណ្ដាលនៅគ្រប់ទិសទីព្រមទាំងទទួលនៅមរតកស្នាដៃចំណេះដឹងកំណត់បញ្ញារួមជាមួយនឹងបទពិសោធន៍ពីអ្នកចំនួនមុននិងដែលកំពុងបង្ហាញនៅភាពស្វាហាប់ក្នុងការបំពេញការងារគ្រប់ផ្នែកនៅទូទាំងប្រទេសព្រមទាំងវិស័យសាធារណៈនិងវិស័យឯកជន